ហានិភ័យហើយដោយសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនអ្នកកាសែតត្រៀមធ្វើសង្គ្រាមជាមួយមេប៉ោះនគរបាលច្រកទ្វារព្រំដែនអន្តរជាតិបាវិតប្រូវីដាទឹកស្ព្រីងធម្មជាតិមានសារធាតុរ៉ែពីធម្មជាតិជំនួយដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្តង់ដារអន្តរជាតិ ISO 9001:2015 ISO 22000:2018 HACCP និង GMP ប្រូវីដាទឹកស្ព្រីងសុខភាពទូអាងយ៉ាងយ៉ាងណាក្តីលោកចាន់ថននឹងប្តឹងសុំកិច្ចអន្តរាគមទៅសម្ដេចតេជោក្រោយរងបណ្ដឹងពីលោកខាត់សារ៉ាត់បើតាមលោកចាន់ថនប្តឹងនេះធ្វើឡើងបន្ទាប់ពីគេហទំព័រដើមរៀងចេញផ្សាយកាលពីថ្ងៃទី3ខែកក្កដាឆ្នាំ2022ដែលមានចំណងជើងថាធ្លាយអំពើពុករលួយធួនធ្ងរដែលនគរបាលច្រកទ្វារព្រំដែនអន្តរជាតិបាវិតគៀបយកលុយពីអ្នកដំណើរបានរាប់ម៉ឺនដុល្លារក្នុងមួយថ្ងៃមួយថ្ងៃក្នុងខ្លឹមសារនៃអត្ថបទនោះគឺបានដកស្រង់សម្ដីការលើកឡើងពីអ្នកដំណើរចេញចូលពីកម្ពុជានិងវៀតណាមក្រោយរងបណ្ដឹងពីលោកខាត់សារ៉ាត់នាយប៉ោះនគរបាលច្រកទ្វារព្រំដែនអន្តរជាតិបាវិតដែលបានប្តឹងលោកប៊ូប៊ុនថនហៅចាន់ថននាយកប្រណិប័តនៃគេហទំព័រដើមរៀងទៅនាយកដ្ឋានព័ត៌មានវិទ្យានៃអគ្គលេខាធិការដ្ឋានក្រសួងមហាផ្ទៃពីបទបរាហាគេជាសាធារណៈនិងបទញុះញង់ឲ្យមានការរើអើងនោះមកលោកចាន់ថនក៏បានចាត់ទុកការប្តឹងរបស់លោកខាត់សារ៉ាត់នៅពេលនេះគឺជាការអាងអំណាចតួនាទីបនស័កធំនិងប្តឹងបំបាក់ស្មារតីអ្នកសារព័ត៌មានឲ្យលោកចាន់ថនកំពុងរៀបចំផុសតាងនិងសាក្សីដើម្បីប្តឹងសុំកិច្ចអន្តរាគមន៍ទៅក្រសួងពាក់ព័ន្ធជាពិសេសគឺសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជណាចក្រកម្ពុជាក្នុងគោលបំណងស្នើសុំមេធាវីសម្ដេចតេជោការពារក្តីនិងសុំកិច្ចអន្តរាគមន៍លើបណ្ដឹងមួយនេះសូមជម្រាបថាលិខិតកោះហៅរបស់នាយកដ្ឋានព័ត៌មានវិទ្យាបានកំណត់ឲ្យលោកចន្ទថនចូលបំភ្លឺនៅព្រឹកថ្ងៃទី1ខែសីហាឆ្នាំ2022បើតាមការបញ្ជាក់ប្រាប់ធីនអឹមថាក្នុងរឿងរ៉ាវនេះលោកចន្ទថននឹងប្តឹងសុំកិច្ចអន្តរាគមន៍ទៅក្រសួងព័ត៌មានក្រសួងយុតិធម៌ក្រសួងមហាផ្ទៃជាពិសេសគឺសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជណាចក្រកម្ពុជាដើម្បីស្នើសុំមេធាវីការពារក្តីនិងសុំកិច្ចអន្តរាគមន៍លើបណ្ដឹងមួយនេះប្រូវីដាទឹកស្ព្រីងធម្មជាតិមានសារធាតុរ៉ែពីធម្មជាតិជំនួយដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្តង់ដារអន្តរជាតិ ISO 9001:2015 ISO 22000:2018 HACCP និង GMP ប្រូវីដាទឹកស្ព្រីងសុខភាព